ស្វាគមន៍មកកាន់ដំណឹងអន្តរជាតិ Update Today នៅចុងសប្តាហ៍ថ្មីថ្មីនេះប្រទេសកាណាដាបានរៀបចំឫជាស្រេចក្នុងការត្រៀមបញ្ជូនរថក្រោះកម្ពុលលេអូផាដ2ជាច្រើនគ្រឿងបន្ថែមទៀតទៅឲ្យអ៊ុយក្រែនដែលកំពុងតែប្រយុទ្ធយ៉ាងស្វិតស្វាញដើម្បីការពារទឹកដីពីការឈ្លានពានរបស់រុស្ស៊ី តាមវីដេអូដែលផបបង្ហោះដោយក្រសួងកិច្ចការពីជាតិកាណាដាគេបានឃើញថារថក្រោះជាច្រើនគ្រឿងត្រូវបានបើកចូលយន្តហោះម្ដងម្ដងមួយហើយកាពីសព្ដាមុននេះដែរក្រសួងបានបញ្ជាក់ថាខ្លួនបានបញ្ជូនក្របកាំភ្លើងធំរួមទាំងមីស៊ីលកាពីដែនអាកាសសរុប8000គ្រាប់ដល់អ៊ុយក្រែនផងដែរមិនថ្ពេលនេះកាណាដាបានបញ្ជាក់ថាខ្លួនបានបញ្ជូនក្របចំនួន1800គ្រាប់សម្រាប់រថក្រោះប្រភេទ Leopard 1ដែលដាណាម៉ាកអាឡម៉ងនិងហូឡង់ទៅនឹងបានប្រគល់ឲ្យរដ្ឋ រដ្ឋាភិបាលទីក្រុងគៀវផងដែរបន្ទាប់ពីចំនួនទាំងនេះបានប្រកាសចែងទៅឲ្យអ៊ុយក្រែនហើយនោះរដ្ឋាភិបាលក្រោមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រី Justin Trudeau បានផ្តល់ជំនួយយោធាសរុបជាង730លានដុល្លារដល់រដ្ឋាភិបាលទីក្រុងគៀវបើកិច្ចចាប់តាំងពីពេលរុស្ស៊ីបានការឈ្លានពានលើអ៊ុយក្រែនមកដោយឡែកនៅក្នុងពេលទន្ទឹមគ្នានេះប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានធ្វើការសាទរចំពោះចំណាត់ការរបស់តុលាការព្រហមតុនអន្តរជាតិ ICJ ស៊ីដែលបានប្រកាសចេញទៅការចាប់ខ្លួនប្រមុខដឹកនាំរុស្ស៊ីលោកវ្លាឌីមៀពូទីននៅក្នុងសារវីដេអូថ្មីមួយលោកវ្លូឌីមៀសាលែនស្គីបានមានប្រសាសន៍ថា ការដាក់ចែងដែលការតាមចាប់ខ្លួនលោកពូទីនពីសំណាក់ ICC គឺជាវិធានការជាប្រវត្តិសាស្ត្រហើយនៅក្នុងនោះលោកក៏បានបន្ទោសមេដឹកនាំរុស្ស៊ីរូបនេះចំពោះការចាប់អ្នករទេសកូម៉ាតូចៗរបស់អ៊ុយក្រែនរាប់ពាន់នាក់ផងដែរបើតាមការបញ្ជាក់ពីលោកសេឡែនស្គីផ្ទាល់កូម៉ាអ៊ុយក្រែនដែលត្រូវរុស្ស៊ីចាប់អ្នករទេសចែងពីប្រទេសកម្ពុជានោះអាចនឹងមានរហូតដល់16000នាក់ដោយសងកត់ធ្ងន់ថាផែនការរបស់រុស្ស៊ីនេះគឺជាគោលនយោបាយនៃប្រទេសកម្ពុជា សោមរំលឹកថាកាលពីសប្តាហ៍មុនតលាការប្រ ሞ ទនអន្តរជាតិហៅកាត់ថា ICC បានប្រកាសចែងពីការចាប់ខ្លួនលោកពូទីនជាផ្លើការពីបទប្រព្រឹត្តអក្រက်តកម្មសង្គ្រាមដោយចាប់ជំរេះគូម៉ាអ៊ុយក្រែនដោយខុសច្បាប់ នៅថ្ងៃច័ន្ទនេះប្រធានាធិបតីចិនលោកស៊ីជីងពីងនិងប្រមុខដឹកនាំរុស្ស៊ីលោកវ្លាឌីមៀពូទីនបានជួបពិភាក្សាគ្នាក្នុងរដ្ឋធានីមូស្គូប្រទេសរុស្ស៊ីហើយមុនជំនួបនោះលោកស៊ីបានអញ្ជើញលោកវ៉េនយូឲ្យស្វែងរកដំណោះស្រាយដោយសន្តិវិធីដើម្បីបញ្ឈប់សង្គ្រាមនៅអ៊ុយក្រែន នៅក្នុងការចុះផ្សាយនៃ Gazetta របស់រដ្ឋាភិបាលរុស្ស៊ីបានបានដឹងថាលោកស៊ីជីងពីងនឹងលើកយកសំណួរ12ចំណុចដើម្បីជួយដោះស្រាយលើបញ្ហានយោបាយដែលបានដាក់ចេញការពីខែមុននៅក្នុងឯកសារខាងដើមលោកស៊ីជីងពីងបានសរសេរថាឯកសារនេះគឺចងក្រងឡើងដើម្បីទប់ស្កាត់បញ្ហាប្រឈមដែលអាចបង្កឡើងដោយវិបត្តិសកលក៏ដូចជាស្វ័យរုပ်នាំនោះស្រាយផ្នែកនយោបាយផងដែរលោកប្រធានទីតបដីចិនរូបនេះបានបញ្ថែមថាបញ្ហាពិបាក គឺมันអាចដោះស្រាយបានដោយប្រើត្រឹមដំណោះស្រាយសាមញ្ញសាមញ្ញឡើយហើយឯកសារនេះទៀតសោតគឺបានឆ្លោះបញ្ចាំងអំពីទូសនៈសហគមន៍សកលយ៉ាងពិតប្រកប យ៉ាងណាមិញចំពោះដំណើរទស្សនកិច្ចរបស់លោកស៊ីទៅកាន់រដ្ឋធានីមូស្គូក្នុងខែកញ្ញានេះអាចនិយាយបានថាគឺជាជំនួបដ៏ផ្ទាល់ដំបូងបង្អស់រវាងលោកពូទីននិងលោកស៊ីជីងពីងចាប់តាំងពីរុស្ស៊ីបំផ្ទុះសង្គ្រាមនៅអ៊ុយក្រែនកាលពីឆ្នាំកន្លងមកលើសពីនេះទៅទៀតលោកស៊ីជីងពីងគឺជាប្រមុខដឹកនាំប្រទេសដែលជួបជាមួយនឹងលោកពូទីនមុនគេផងដែរបន្ទាប់ពីតូឡាការយុទ្ធធមពិភពលោកចេញ ਦੇ ការជិះផ្លើការប្រកាសឲ្យចាប់ខ្លួនលោកវ្លាឌីមៀពូទីនសូមជំរាបជូនថាកន្លងមកលោកស៊ីជីងពីង តែងតែប្រកាសថាចិនគឺជាអ្នកជួយស្វែងរកសន្តិភាពឲ្យពិភពលោកដោយនៅក្នុងនោះលោកបានលើកឡើងថាដើម្បីដោះស្រាយវិបត្តិដ៏ធំនេះគ្រប់គ្នាត្រូវតែអនុវត្តតាមទស្សនៈទៀនរួមមានភាពយោគយល់សន្តិសុខរួមនិងស្ថិរភាពក៏ដូចជាការបន្តកិច្ចការសន្តិនិន្នានិងព្រឹក្សាយោបល់ដោយអបកប្បកិរិយាស្មារភាពគ្នាប្រងប្រយ័ត្ននិងមានផលត្រឹមត្រូវ អាញាទូររវិងប្រទេសអ៊ីស្រាអែលនិងប៉ាឡេស្ទីននៅពេលថ្មីថ្មីនេះបានព្រមព្រៀងជួបប្រជុំគ្នានៅក្នុងប្រទេសអេស៊ីបដើម្បីស្វែងរកដំណោះស្រាយបន្ធូរបន្ថយភាពតានតឹងរវាងគ្នានឹងគ្នាមុនខែប្រពិតិธิប៉ុនរាម៉ាដាននៃសាសនាមូស្លីមឈានចូលមកដល់តាមការចេញផ្សាយដោយសារព័ត៌មានអាចារ្យសារ៉ា កិច្ចការចរចានោះនឹងត្រូវធ្វើឡើងនៅរមណីយដ្ឋាន Red Sea របស់អេស៊ីបដែលមានកੋដៅក្នុងការស្វែងរកដំណះស្រាយទប់ទល់ការរំខាននានាមុនពិធីបន់ដល់ស័ក្តិសិទ្ធិប្រចាំសាសនាមូស្លីមចាប់បដាមប្រូបឡើងនៅក្នុងសប្តាហ៍នេះនៅក្នុងសេចក្តីរួមមួយបន្ទាប់ពីប្រជុំដោយមានការចូលរួមពីអាមេរិកអេស៊ីបនិងសော်ដានីត្រូវបានបញ្ចប់ភាគីទាំងសងខាងបានបញ្ជាក់ជាថ្មីថាពួកគេនិងព្យាយាមរួមគ្នាដើម្បីសម្រេចកិច្ចការព្រមព្រៀងនេះ នៅក្នុងដំណាគ្នានេះដែរបរដ្ឋប៉ាឡេស្ទីនជាច្រើនអ្នកបានប្រមូលផ្តុំគ្នាធ្វើបាតកម្មប្រឆាំងនឹងកិច្ចចរចាខាងដើមនៅឯតំបន់ហឹបរុននិងតំបន់ហ្គាហ្សាយ៉ាងណាមិញការចរចាសេរីគ្នានេះក៏ធ្លាត់ធ្វើឡើងនៅថ្ងៃទី26ខែកុម្ភៈផងដែរប៉ុន្តែការសន្យាបញ្ចប់ចំនួននោះត្រូវបានបរាជ័យដោយសារតែហ ংস ានៅតែបន្តកើតឡើងជារយរ້ອຍ សូមរំលឹកថានៅប្រមាណខែចុងក្រោយនេះតំបន់ Wesbank បានកើតមានអង្គហ ংস ាជាបន្តបន្ទាប់ដោយពេលនោះមានការលុកលុយពីសមណាក់យោធាអ៊ីស្រាអែលស្ទើរតែរៀងរាល់ថ្ងៃហើយអង្គហ ংস ាកាន់តារីធំឡើងផងដែរដោយសារតែពលរដ្ឋអ៊ីស្រាអែលនៅក្នុងតំបន់សូមអរគុណសម្រាប់ការតាមដានដំណឹង On The Street Update Today